ថ្ងៃនេះគឺថាប្អូនប្រំប្រៃបាទប្អូនអ្នកសំដែងសូប្រំប្រៃណាគឺថាគាត់មកលេងផ្ទះខ្ញុំហើយគាត់យកទឹកក្រូចទឹកសុទ្ធអីមកជូនអីចឹងទៅណាហើយគាត់អត់ចង់នៅញ៉ាំអីផ្ទះខ្ញុំទេតែឥឡូវខ្ញុំបខំហើយអត់អីបខំឲ្យច្រើនទេឲ្យញ៉ាំអស់តែប៉ុណ្្នឹងបានហើយញ៉ាំអស់ប៉ុណ្្នឹងគឺថារត់ពីផ្ទះនឹងបានបើមិនចឹងទេគឺថាចាប់ផាកពិន័យមែនទេបងណាមែនទេបងនេះដូចបងស្រីគឺផាកពិន័យគាត់ហើយតែគាត់ហូបអត់អស់នេះខាងនេះក៏ផាកពិន័យហើយដែរឃើញអត់អូយណែឃើញទេណែឥឡូវមក4នាក់ទៀតហើយបងនេះបងប្អូននេះឃើញទេបាទបងប្អូនប្រំប្រៃហើយនិងបងប្អូនស្រីគាត់បាទប្រំប្រៃតសាគាត់តង់ថាចេះតង់ថាគាត់ទៅណាមកណាគាត់ដែរបដើខុសពីស្រីគឺគាត់បដើតែស្រីមកហើយគាត់ប្រកែលាក់សរសើរណាបើតួយើងផ្សេងគឺថាដូរមុខអូនធွာមករហូតណាតែគាត់អត់ទេខ្ញុំជួបគាត់3 4ដងគឺគាត់បដើតែប្អូនស្រីប្អូនស្រីមកទេគាត់ថាដូរទៅដូរស្រីនេះស្រីនោះអីចឹងទៅមានតែគាត់ណែនាំប្អូនរបស់គាត់មកមែនតែនបាទខុសពីបង្យ៉ាបង្យ៉ាគឺថាស្គាល់គាត់10ឆ្នាំហ្នឹងគឺថាគាត់មានប្អូនអូនធွာគាត់ដូចថាចូលប្រហែលជា25រូបហើយក៏ប្អូនធွာបើសាណាអត់សោះហ្មងសាណាគេហៅថាអឺស្រីគ្រប់លក្ខលក្ខគ្រប់រឿងស្រីក៏នេះស្រីគ្រប់លក្ខបងប្អូននេះបងប្អូនហើយនេះប្រុសគ្រប់លក្ខបងប្អូននេះប្រុសគ្រប់លក្ខលក្ខគ្រប់រឿងបងប្អូនអើយលក្ខគ្រប់រឿងបាទមានបងយ៉ាគេថានារីស្មោះត្រង់ស្មោះត្រង់គឺថារាប់អាន10ឆ្នាំស្គាល់តែ10ឆ្នាំអត់មានគេហៅថាអត់មានអីបិទមកឈុងអត់ទេណាគឺថាអូយលោកបណ្ឌិតទី2ថ្ងៃនេះស្រីគ្រប់លក្ខជួបជាមួយនឹងប្រុសគ្រប់លក្ខ